ចិត្តដល់ថ្ងៃសែនចូលឆ្នាំចិននេះណាបងប្អូនហើយបងប្អូនត្រៀមម្ហូបសម្រាប់សែនចូលឆ្នាំចិនហើយនៅបងប្អូនសម្រាប់ម្ហូបខទំពាំងសាច់ជ្រូកនេះគឺជាម្ហូបមួយមុខដែលមិនអាចខ្វះបាននៅក្នុងថ្ងៃសែនចូលឆ្នាំចិននឹងតែម្ដងតែឥឡូវដើម្បីកុំឲ្យរងចាំយូរចូលទៅមើលពីវិធីធ្វើរបស់នាងខ្ញុំទាំងអស់គ្នាជាដំបូងនាងខ្ញុំបានយកសាច់ជ្រូកទៅស្រុះជាមុនសិនសម្រាប់សាច់ជ្រូកនាងខ្ញុំប្រើសាច់3ជាន់លាយជាមួយនឹងសាច់ស្មើមុខនៅពេលដែលយើងយកទៅខទៅទើបមានរសជាតិឆ្ងាញ់ចំពោះគ្រឿងផ្សំរសជាតិដែលយកមកប្រឡាក់នាងខ្ញុំដាក់ប៊ីចេង1ស្លាបព្រាកាហ្វេម្សៅស៊ុប1ស្លាបព្រាកាហ្វេម្រេចម៉ដ្ឋកន្លះស្លាបព្រាកាហ្វេទឹកត្រី1ស្លាបព្រាបាយអំបិលម៉ដ្ឋ1ស្លាបព្រាកាហ្វេស្ទើហើយនឹងទឹកប្រេងខ្យង1ស្លាបព្រាបាយចំពោះការខនេះបងប្អូនយើងប្រើទំពាំងក្រៀមពេលដែលខទៅឆ្ងាញ់ជាងទំពាំងស្រស់ហើយនឹងខ្ញុំបានបន្ថែមពងទាចូលនៅក្នុងខនឹងដែរដើម្បីឲ្យខរបស់យើងនឹងរឹតតែមានរសជាតិឆ្ងាញ់ងាកមកមើលការធ្វើរបស់នាងខ្ញុំជាបន្តទៀតនាងខ្ញុំបានដាក់ប្រេងឆាទុកឲ្យក្តៅរួចដាក់ស្ករត្នោត1ស្លាបព្រាបាយចូលរួចយើងបំពងស្ករត្នោតហ្នឹងឲ្យឡើងក្លិនឈ្ងុយនិងមានពណ៌ក្រហមល្អបន្តិចសិនទើបនាងខ្ញុំចាក់ខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសដែលនាងខ្ញុំបានកិនម៉ដ្ឋហ្នឹងចាក់ចូលមករំលីងឲ្យឡើងក្លិនឈ្ងុយទើបនាងខ្ញុំចាក់ទឹកស៊ីអ៊ីវខាប់1ស្លាបព្រាបាយជាមួយនឹងសាច់ជ្រូកដែលយើងបានប្រឡាក់ទុកអំបញ្ញមិញហ្នឹងចាក់ចូលទាំងអស់តែម្ដងរួចយើងកូរគ្រឿងក្រៅទាំងអស់ហ្នឹងឲ្យរាងដាច់ទឹកបន្តិចទើបនាងខ្ញុំចាក់ទំពាំងក្រៀមជាមួយនឹងពងទាចូលរួចបិទគម្របរងចាំឲ្យខរបស់យើងដាច់ទឹកទើបនាងខ្ញុំចាក់ទឹកថ្មីចូលសម្រាប់ការរំងាស់ខនេះយើងប្រើពេលរៀងយូរបន្តិចដើម្បីឲ្យខរបស់យើងនឹងងំមានជាតិឆ្ងាញ់សម្រាប់រយៈពេលនៃការរំងាស់ខនេះនាងខ្ញុំប្រើពេល3ទៅ4ម៉ោងដើម្បីរំងាស់ឲ្យសាច់ជ្រូករបស់យើងបានផុយចំណែកឯទំពាំងក៏ឆ្អិនល្អហើយរសជាតិវិញក៏ឆ្ងាញ់ខ្លាំងដែរសម្រាប់សាច់ជ្រូកបងប្អូនទោះយើងរំងាស់យូរប៉ុណ្ណាក៏អត់បែកសាច់ដែរណាដោយសារមុននឹងខគឺយើងយកទៅប្រឡាក់នឹងគ្រឿងដើម្បីឲ្យសាច់របស់យើងនឹងរឹងពេលដែលយកមកខទៅអត់បែកសាច់ចំពោះរសជាតិយើងយករសជាតិរៀងប្រៃផ្អែមតិចៗមកណាបងប្អូននៅពេលដែលយើងញ៉ាំទៅទើបមានរសជាតិឆ្ងាញ់ជាពិសេសគឺទឹកខនឹងតែម្ដងនិយាយពីថាមានជាតិឆ្ងាញ់ខ្លាំងណាស់ហើយបើសាច់ជ្រូកវិញយើងញ៉ាំទៅឡើងផុយទន់ល្មើយតែម្ដងហើយបើពងទាវិញបងប្អូននៅពេលដែលយើងខអញ្ចឹងទៅសាច់របស់គេនឹងឡើងស្វិតហើយញ៉ាំទៅមានជាតិឆ្ងាញ់ខ្លាំងណាស់ហើយបើទំពាំងវិញបងប្អូននៅពេលដែលយើងយកមកខអញ្ចឹងនិយាយពីថាចូលជាតិជាមួយនឹងគ្រឿងញ៉ាំទៅឆ្ងាញ់ខ្លាំងមែនតែនហើយសម្រាប់នាងខ្ញុំពេលដែលខទំពាំងម្ដងនិយាយពីថាចូលចិត្តណាស់បងប្អូនហើយរើសតែទំពាំងទេយកមកញ៉ាំចាឥឡូវការបង្ហាញពីរបៀបខទំពាំងសាច់ជ្រូករបស់នាងខ្ញុំបានបង្ហាញជូនបងប្អូនរួចរាល់ហើយចាំជួបជាមួយនឹងនាងខ្ញុំវីដេអូថ្ងៃស្អែកសារជាថ្មីម្ដងទៀតអរគុណ